បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបឡាបត្រីអណ្ដែងបាទគ្រឿងផ្សំមានដូចជាត្រីអណ្ដែងជីសក្រីខ្ទឹមក្រហមអីចឹងទៅបាទហើយនឹងខ្ទឹមសបន្ទាប់មកយើងធ្វើការបេះត្រីបាទបេះត្រីចាំខ្ទឹមច្រាំអីចឹងដាក់មកដុំសិនមកតោះមកយើងធ្វើការចាំត្រីចាំវាឲ្យកុំឲ្យវាម៉ត់ពេកបងប្អូនច្រាំវាឲ្យដាច់ដាច់ស្បែកវាដុំដុំណាកុំឲ្យវាម៉ត់ពេកតែយើងញ៉ាំទៅវាឆ្ងាញ់យើងញ៉ាំទៅមានអារម្មណ៍ថាពេញមាត់មានសាច់ត្រីអញ្ចឹងណាហើយបងប្អូនអាចសាកធ្វើរៀននៅផ្ទះបានបងប្អូនងាយងាយហើយធានាថាឆ្ងាញ់ហើយនេះអើយហាងរបស់ខ្ញុំបងប្អូនអាចជួយគ្រប់គ្រងបាននៅបរិភពថ្មីផ្លូវលេខ7ផ្ទះលេខ150បាទបន្ទាប់មកយើងបេះកាច់ស្ត្រីយើងលាយគ្រឿងយើងដាក់ខ្ទឹមសដាក់កលក្រីប៊ីចេងស្ករសអញ្ចឹងមកកូរឲ្យសព្វដាក់សាច់ត្រីចូលបន្ទាប់មកយើងកូរទៀតបន្ទាប់មកយើងមានដូចជាអង្ករលីងអឺយើងថែមអង្ករលីងតិចមកហើយបន្ទាប់មកយើងថែមម្ទេសម្ទេសបុកម្ទេសហុយម្ទេសក្រៀមតែយើងយកម្ទេសហិលកូរសពយើងដាក់ជីចូលកូរទៀតកូរហើយយើងដាក់អើយអីគេយើងរៀបយើងអើយទៅរៀបចំបន្លែម្ដងយើងយកលចេកមកយើងជូតវាស្អាតជូតវាស្អាតបើបងប្អូនមានអើយកច្រែងដាក់កញ្ច្រែងមកបើមានថាសដាក់ថាសបើមានច្រែងដូចខ្ញុំបងប្អូនដាក់ក៏បានដែរធ្វើឲ្យស្អាតរៀបធ្វើឲ្យស្អាតយើងមានសមត្ថភាពមកហូបយើងគិតថាមើលទៅតំណងយើងរៀបមកមានបន្លែដូចជាសណ្តែកបណ្ដោះសាឡាត់តាមបងប្អូនចូលចិត្តបងប្អូនចង់ចូលចិត្តដាក់ស្ពៃបូកូស្ពៃបូកូក៏បានស្ពៃក្តៅក៏បានដាក់គ្រប់មុខចឹងមកបាទមានជីមានសណ្តែកបណ្ដោះមានសាឡាត់មានទ្របស្រួយចឹងមកមានជីគ្រប់មុខជីជីពិសេសជីគេហៅជីកាមបងប្អូនឆ្ងាញ់ណាស់មួយជាមួយនឹងជីកាមខ្វះបាននេះជីកាមហ្នឹងចិត្តចឹងទៅមកបងប្អូនចិត្តមិនក៏បានដែរបងប្អូនចូលចិត្តអូយតឹងរៀនតឹងយមកបាទដាក់ម្ទេសចឹងមកហើយតមកយើងចិត្តការ៉ុតចិត្តការ៉ុតដាក់យកពណ៌បងប្អូនតែខ្ញុំមកចូលចិត្តផងការ៉ុតហ្នឹងវារៀងហឹងពេកដាក់ការ៉ុតយើងបន្ថែមពណ៌រៀបចឹងមករៀបឲ្យស្អាតហើយយកមកយើងមើលគេថាយើងគ្រប់គ្រាន់ហើយយើងដួសម្ហូបយើងដួសឡាបយើងមកដាក់កូនឆានមកដាក់ចឹងមកអូតំណងទេបងប្អូនហ្នឹងហើយហើយអាចសាករៀនសាកបានបងប្អូនអឺចឹងរួចជាការស្រេចបាត់ហើយមានអីមកផ្លែតនេះឆ្ងាញ់អត់តំណងអត់បងប្អូនមុខម្ហូបខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការគាំទ្រ bye bye.